សួស្តី បើសិនជាអ្នកទាំងអស់គ្នាកំពុងតែទទួលទានអាហារឬក៏ជាអ្នកដែលប្រកាន់ច្រើនឬក៏ជាអ្នកដែលខ្ពើមរអើមនឹងពាក្យសម្ដីខ្លះៗដែលអ្នកទាំងអស់គ្នាមិនអាចទទួលយកបានសូមមេត្តាកុំទស្សនាវីដេអូនេះអីព្រោះនៅក្នុងវីដេអូនេះខ្ញុំនឹងប្រើពាក្យទូទៅសាមញ្ញខ្លាំងដែលធ្វើឲ្យអ្នកខ្លះគាត់មិនអាចទទួលយកបានឬគាត់មានអារម្មណ៍ខ្ពើមរអើមប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាជាអ្នកដែលមិនប្រកាន់ឬក៏អ្នកដែលចិត្តទូលាយអាចទស្សនាវីដេអូនេះបានហើយសូមមេត្តាទស្សនាដោយបើកចិត្តឲ្យទូលាយនិងប្រើវិចារណញ្ញាណដោយសារតែវីដេអូនេះយើងនឹងប្រើភាសាសាមញ្ញដែលនឹងចាក់ដោតអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តស្ដាប់សំណួរចាក់ដោតតោះយើងទៅទស្សនាវីដេអូនេះដូចតទៅតើអូនដែរបន្តបងអាចនៅសាលាអត់ជាបងជាបងជាបងសួស្ដីអ្នកខ្ញុំបាទបងលេងហើយឥឡូវនេះខ្ញុំនៅសាលាអន្តរទេវីដោយសារតែថ្ងៃនេះគឺមានវិទ្យាល័យសង្គ្រាមវិទ្យាល័យហើយស្អែកយើងមាន Super Data ដែរខ្ញុំកុំភ្លេចអ្នកនរខ្ញុំមកចូលរួមអង្គហើយថ្ងៃនេះដែរមកកុំឲ្យចង់សម្ភាសស្រីស្អាតព្រោះឃើញថានឹងស្រីស្អាតច្រើនមែនទែនសំណួរហ្នឹងគឺរៀងចាក់ដោតបន្តិចដោយសារតែវាជារឿងប៉ាត់បាល់បុគ្គលមួយមួយយើងដឹងគឺថាខ្ញុំនឹងដើរសួរពួកគាត់ថាតើដែរបន្តបងអាចនៅក្នុងសាលាដែរឬអត់ដោយសារតើខ្ញុំឃើញថាសិស្សវាច្រើនបាត់ខ្លាញ់នឹងការបន្តបងអាចនៅក្នុងសាលាយើងអាចមើលឃើញវីដេអូរបស់បងត្រូលខ្មែរតិនហ្វីកាលពីប្រហែលឆ្នាំមុនក៏មាននិយាយរឿងហ្នឹងដែរតែឥឡូវកុំឲ្យខាតពេលយូរយើងទៅសួរប្រុសស្អាតម្នាក់សិនគាត់ឈរចិត្តហ្នឹងមិនគាត់ហៅឈ្មោះខ្ញុំ Hello bro ឈ្មោះគេដែរមកពីសាលាណាខ្ញុំពេញថ្មីខ្ញុំពេញថ្មីអសុំសួរមួយចូលឆ្នាំខ្មែរកម្រងទៅណាដែរទៅព្រៃវែងទៅព្រៃវែងហ៎សំណួរសួរថាតើដែរបន្តបងអាចនៅសាលាអត់ដែរដែរពីរដងពីរដងអ្ហ៎ពីរដងអ្ហ៎តែទៀតកាព្រោះអត់ទៀតកាយអ្ហ៎អូចោះដែរតុបដល់ដល់ទេអីអត់អត់ទេអត់ទេអូដែរអូអញ្ចឹងតែលើលែងហ៎សាលាតុបទឹកស្អាតអូតុបទឹកស្អាតអូវាជាល្អមែនតើអញ្ចឹងអរគុណដល់យកសាលាភ្នំពេញ3ណាតុបទឹកស្អាតហ្នឹងហើយអូខេឥឡូវយើងរកឃើញអ្នកសមាជិកទី2ហើយសួស្ដីអូនឈ្មោះអីគេខ្ញុំឈ្មោះលក្ខណាលក្ខណា single in relationshipsingle full lot okay okay at full at full ចូលចាំខ្មែរអូនឯងនឹងទៅណាអត់ទៅណាហងអត់ទៅណាណាពេញអូខេឥឡូវសំណួរទី2សំណួរចាក់ណោតអូនឯងដែរបន្តបងអាចនៅសាលាអត់អត់ដែរមកអត់ដែរមែនអចឹងដល់ពេលឈឺអាចនៅសាលាមិនជួយអត់ទេទុកទៅឆៃលីវិញទុកទៅទេទុកទៅទេហ៎ទុកទៅទេមកសួស្ដីអ្នកទាំងអស់គ្នាមកពីសាលាណាអន្តរាទេវីអូនអន្តរាហ្មងហ៎អូខេឥឡូវយើងសួរសំណួរមួយចូលចាំខ្មែរតើអូនឯងនឹងទៅណាលេងទៅផ្ទះទៅផ្ទះទៅផ្ទះអូខេឥឡូវសំណួរទី2រៀងចាក់ដោតបន្តិចតើបងអូនដែរបន្តបងអាចនៅសាលាអត់អត់ទេបងអត់ទេអូខេឥឡូវសុំមូលហេតុម្នាក់មួយមូលហេតុមួយដែលមិនបន្តបងអាចនៅសាលាអៀនបន្តទឹកវាអត់ទៅអាចែចូលទៅគួរឲ្យវាធៀបទៅឃើញអីហ្មងអើយអាចចេះហ្មងឃើញបន្ទប់ទឹកអាចអត់ចេញអើយនៅស្លាភ័យភ័យខ្លាចគេមកអីចឹងអូបន្ទប់ទឹកនៅស្លាអត់ឃើញអីពេលមកស្លាដែរឈឺហ្មងឧទាហរណ៍ថាបើសុកសុកឈឺអាចនៅស្លាអូនធ្វើមិនអត់ទេបងទៀតហងបងបាញ់ណែនាំឲ្យវាឈ្មោះអាឡាំមកធាក់ខ្ញុំមកឥឡូវហ៊ាននៅណាអឺហ៊ាននៅបាទទុកហើយពេលចូលរួមសកម្មភាពវិទ្យាល័យយើងសប្បាយអត់អឺមានអារម្មណ៍សប្បាយអូខេឥឡូវសួរថាចូលចាំខ្មែរហ្នឹងថាទៅណាលេងទៅផ្ទះឥឡូវសួរសំណួរចាក់ដោតមួយតើដែរបន្តបងអាចនៅសាលាអត់អឺបាក់មកដែរឬមិនដែរដែរដែរមូលហេតុអីដែលហ៊ានជួញនៅសាលាអឺយល់ទៅយើងទុបលេងបានណាយល់ទៅ Hello សួស្តី Hello ឈ្មោះអីគេឈ្មោះសិតមកពីសាលាណាសាមគ្គីអូអ្នកសាមគ្គីស្អាតណាស់អូខេអាសុំសួរមួយចុះបើសិនជាសួរសំណួរចាក់ដោតមួយអាចឆ្លើយអត់អាចអត់សំណួរក៏ឆ្លើយបានដែរតើអត់អូខេសំណួររបស់យើងសួរថាតើសិតធ្លាប់បន្តបងអាចនៅក្នុងសាលាអត់អត់ទេហេតុអីបានអត់បន្តបងអាចនៅសាលាមកពីទៅតុបតើក៏ខ្លាចពេកទៅតែខ្លាចពេកសុំចាត់អាចដេញនៅទេអូខេអូខេអ្នកឆ្លើយចឹងបានសុបាយបើសិនជាអាចទប់លែងជាប់តើសុំគ្រូទៅផ្ទះមុនឬក៏អញនៅសាលាសុំគ្រូទៅផ្ទះមុនអូខេអរគុណច្រើនសិតឈ្មោះអីគេដែរឈ្មោះម៉ាលីមកពីសាលាសាមគ្គីដូចសាមគ្គីដូចគ្នាមិញលើសំណួរឲ្យនៅនៅអូខេសំណួរទី1សួរថាចូលចាំខ្មែរទៅណាលេងអត់ដឹងហ៎អត់ដឹងទេអូខេសំណួរទី2រៀងចាក់ដោតតិចតើអាចឆ្លើយបានអត់បាទក៏បានដែរណាសួរថាតើចាក់ចាក់យ៉ាងមែនឈ្មោះមិញឈ្មោះម៉ាលីអូម៉ាលីម៉ាលីតើម៉ាលីដែរទៅបន្តបងអាចនៅសាលាអត់
ធ្លាប់ធ្លាប់អូខេសុំសួរថាមូលហេតុអីដែលក្លាហានហ៊ានបន្ទោបងអាចនេះស្លាតបថាចង់ពេលនោះមានអារម្មណ៍ម៉េចបានបានយើងអាចបន្ទោបងចេញអត់ដឹងអត់ដឹងដល់តែទប់លែងជាប់ដាក់មកបណ្ដាយដោយសារគាត់ថតខ្ញុំឥឡូវខ្ញុំថតគាត់វិញសួស្ដីបងសួស្ដីអើបងអ្នកនិស្សិតហ៊ានចាប់ហើយនេះក៏មិននៅហ៊ានបងនៅហ៊ានអត់ថ្នាក់នេះមកហើយបងឆ្នាំទី2អូឆ្នាំអូសំថោះឆ្នាំទី4ណាបងបងហ៊ានបងហ៊ានផ្នែកគេដែរឆ្នាំទី2អាគីសនីឥឡូវខ្ញុំសុំសួរសំណួរមួយតើដែលបងនៅរៀនវិទ្យាល័យតើបងដែរបន្តបងអាចនៅសាលាដែរឬទេអត់អត់ទេអត់ហេតុអីបងព្រួយដីអត់មានឯត្រូវជួយបងបីពេលនៅវិទ្យាល័យហ៊ានមកផឹកហើយទេបាទអូខេឥឡូវខ្ញុំសុំសួរវិញថាឈ្មោះអីគេឈ្មោះលីណាមកពីជីស៊ីមសាមគ្គីស៊ីមសាមគ្គីទៅដែរអ្នកសាមគ្គីសាសាណាណាហ្នឹងហើយបងអូខេឥឡូវសុំសួរវិញ single ឬក៏ in relationship single single full ហ្មងអ ហ៎ full ហ្មង full ហ្មងអូខេឥឡូវបងមានសំណួរ2សំណួរទី1សួរថាតើចូលចាំខ្មែរអូននឹងទៅណាលេងទៅកំពង់ចាមបងទៅធ្វើអីគេនៅស្រុកកណ្ដាលអូស្រុកកណ្ដាលអូខេអូអ្នកកំពង់ចាមសាសាណាណាអូអត់ដែរដឹងសោះអូខេឥឡូវយើងសួរសំណួរទី2រៀងចាក់ដោតបន្តិចតើបងអូនអាចឆ្លើយបានអត់អត់សួរតាក់តងស្នេហាឆ្លើយបានអត់អូខេតើបងអូនដែរបន្តបងអាចនៅសាលាអត់ដែរបងដែរមូលហេតុអីដែលធ្វើឲ្យហ៊ានហ៊ានបន្តបងអាចនៅសាលាកដៀនបីបងកដៀនកដៀនឬក៏រន់រកកដៀនបានន័យថាជុះអត់ចេញតែបើរន់អាហ្នឹងអាចដេញថារន់រន់បាទវិញទប់ទឹកស្អាតឬក៏អត់ស្អាតបងស្អាតអ្ហ៎ចាមិនញ៉ែសាមគីប្រាប់ថាទប់ទឹកសាមគីខិចទប់ទឹកណាស្អាតទប់ទឹកផងទប់ទឹកកន្លែងណាបាទអូចឹងដល់ទៅជួសនៅមណាឡៃទៀតងៃតាមយើងតាមបច្ចេកទេសយើងបាទគាត់ទៅជួសនៅកន្លែងគេអានសភៅបាទជួសនៅណាដែរជួសនៅបងទៅទឹកផោសាជិះទៅទឹកស្រីអូជួសនៅទៅទឹកផោហ្មងអូ my god បាទវត្តជាសាហាវមែនបាទអរគុណច្រើនអរគុណអរគុណអរគុណវត្តជាសាហាវមែនឥឡូវយើងកំពុងតោះរកស្អីស្អាតតែយើងអត់ទាន់ឃើញស្អីស្អាតនៅណាទេពីច្រើនស្អីស្អាតគឺមានម្ចាស់បាទដូចខ្ញុំចឹងផោស្អាតគឺមានម្ចាស់អើសុភមមនុស្សផោម្ដងសុំមកក្រុមហ្មងណាសួស្ដីទាំងអស់គ្នាឥឡូវបាច់សួរឈ្មោះមកពីសាលាណាអន្តរទេវីនៅអន្តរទេវីផ្ទាល់តែម្ដងតើអ្នកទាំងអស់គ្នាដែរបន្តបងអាចនៅសាលាអត់ដែរដែរអ្នកគេដែរខ្លះលើកដៃទាំងអស់មូលហេតុអីដែរធ្វើឲ្យចិត្តក្លាហានហ៊ានបន្តបងអាចនៅសាលាដោយសារតែរន់ខ្លាំងពេកដេញពេកដេញពេកដេញពេកពេលដែរបន្តបងអាចនៅសាលាមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ភ័យភ័យរំភើបហ៎រំភើបខ្លាំងហ៎ភ័យភ័យភ័យហេតុអីមិនភ័យក្តុកក្តួហេតុអីមិនក្តុកក្តួខ្លាចតែគេមកតន់ចុះបើគេមកតន់មិនទៅយើងមិនឲ្យខាតែថាបន្ទប់ដឹកអត់មានកលឹះអូខេអូខេសួស្ដីបងឈ្មោះអីគេអឺឈ្មោះធីតាមកពីសាលាបងរៀននៅអាស៊ីអឺរ៉ុបអាស៊ីអឺរ៉ុបអឺឆ្នាំទីម៉ានឆ្នាំទី2ឆ្នាំទី2ណាយីគេអឺគ្រប់គ្រងនៃចំណ Single in relationship Single Full Yes តើបងដែរបន្ទោបងអាចនៅសាលាអត់ដែរអូយព្រោះតែសារតាពេលទៅអត់ដែរហេតុអីបងប៉ះពាល់ដល់សាលាអូនទី1ធ្វើសាលាបាត់បាក់ធ្វើសាលាខាត់ទឹកច្រើនអីគេទៀតខ្លាញ់មូលហេតុធំបំផុតគឺស្អីអូទីហោថាបើសិនជាបងរន់អាចទប់លេងជាប់ហើយតើបងនឹងជួសនៅសាលាឬក៏សុំគ្រូទៅផ្ទះមុនបងសុំគេចិញ្ចិតចិត្តដល់អូនឯងឈ្មោះអីគេឈ្មោះលេងឈ្មោះលីភីងអូខេលេងមួយលីភីងមកពីសាលាណាសាលាបែលទីបែលទី7នៅសាហានណាស់7ស្វែងនឹងណាស់ណាបែលលោកសាំងសំណួរទី1សួរថាតើចូលចាំខ្មែរអូនតាណាតើសៀមរាបខ្ញុំផាយទៅសៀមរាបដែរអូខេអឺបងអត់ទាន់ដឹងទេតើអូនដែរបន្តបងអាចនៅសាលាអត់មកវិញមកវិញមកវិញអ្នកក្លាហានអត់រត់អូខេសាយអត់ចិត្តណាស់អត់ឆ្លោទេមូលហេតុអីដែលធ្វើឲ្យអូនអត់ជ្រើសរើសបន្តបងអាចនៅសាលាព្រោះអីវាអត់អនាម័យអត់ស្អាតទេអត់មានលក្ខណៈអត់អត់អារម្មណ៍មកអត់អារម្មណ៍មកឧទាហរណ៍ថាថ្ងៃមួយអូនរន់អាចខ្លាំងមែនតើហើយតើអូននឹងជុះនៅសាលាឬក៏សុំគ្រូទៅផ្ទះមុនសុំគ្រូទៅផ្ទះមុនអូខេមកសួរម្ដងទៀតបងណាតន់ឆ្លើយឯងអៀននឹងមកនេះថាធ្លាប់ហ្មងមិនអត់ឆ្លើយអារ៉ាប៊ីយ៉ាអារ៉ាប់ជុំណាគេមកដូចខ្ញុំហ៎ហេឡូអូខេអញ្ចឹងថ្ងៃស្អែកយើងនឹងមានកម្មវិធីមួយដែលមានឈ្មោះថា Super Data ទេគឺជាការរត់ប្រណាំងរបៀបមាន application ឲ្យធ្វើបេសកកម្មសុខស្បាយចាប់ដល់ពីម៉ោង2នៅវិទ្យាល័យអន្តរជាតិយើងកំពុងចូលរួមទាំងអស់គ្នា
អូខេអរគុណអ្នកនរគ្នាមែនតើដែលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់អរគុណដែលបានចែកចម្លែកបទពិសោធន៍ហើយសំខាន់តែអបិទោបងបើសិនជាមានអីខុសឆ្គងមិនតែអាពាក្យថាបន្ទោបងអញ្ចឹងគឺជារឿងធម្មតាទេបាទហើយខ្ញុំសង្ឃឹមថាសាលាដែលមានបង្គន់ដែលអត់សូវមានអនាម័យសង្ឃឹមថាគាត់អាចនឹងកែប្រែធ្វើបង្គន់ឲ្យគាត់មានអនាម័យដើម្បីសុខភាពសិស្សសាលាក៏ដូចជាអ្នកទាំងអស់គ្នាផងដែរអ្នកអរប្រកាសឆ្ងល់ថាខ្ញុំដែលបន្ទោបងអាចនៅសាលាអត់បាទខ្ញុំធ្លាប់ព្រួយអពេលដែលខ្ញុំជឿអាចគឺខ្ញុំអត់ដែរទប់មកទៀតហេតែតលាក់បានគេតលាយអ្នកកាន់ខ្ញុំប្រាខ្ញុំដូចគ្នាបាទដោយសារប្រគុនឆ្លាខ្ញុំវាមិនមែនកខិចហ្មងឯងវាអាចទទួលយកបានអញ្ចឹងអាចធ្វើឲ្យខ្ញុំបបអារម្មណ៍គ្រប់គ្រាន់ហើយខ្ញុំក៏ចង់ដែរថាអ្នកដែលកំពុងតែទស្សនាវីដេអូមួយហ្នឹងដែលអត់ខ្ពើមរអើមហ្នឹងណាអញ្ចឹងជួយចែកចម្លែកបបផ្សោតផងថាធ្លាប់ឬក៏មិនធ្លាប់អញ្ចឹងកុំភ្លេច comment នៅខាងក្រោមផងចែកចម្លែកបបផ្សោតយើងដែរ comment នៅខាងក្រោមណាអញ្ចឹងសង្ឃឹមថាសាលាដែលអត់ទាន់មានប្រគុនអនាម័យដែលមានអនាម័យសូមសង្ឃឹមថាយុវសាលាក៏ដូចជាអ្នកដែលនេះគាត់ជួយមើលថែវាផងដើម្បីឲ្យសុខភាពល្អទាំងអស់គ្នាទាំងសិស្សានុសិស្សអ្នកទាំងអស់គ្នាគឺសុខសប្បាយទាំងអស់គ្នាបាទអរគុណដែលតាមដានទស្សនាវីដេអូមើលនេះរបស់ខ្ញុំបើសិនជាចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចចុចកន្លែងនេះ Subscribe ហើយបើសិនជាអត់ទាន់ទេអាចមើលវីដេអូបន្តទៀតបានចុចខាងនេះខាងនេះបាទអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ